បាទខ្ញុំសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមាននៅអត្តបទមេរៀនមកពី The Meaningful ដែលខ្ញុំបានទៅជួប ហើយបន្ទាប់ពីអានចប់ខ្ញុំក៏មានអារម្មណ៍មួយថាវាជារឿងរ៉ាវក៏ដូចជាបတ်ពិសោធន៍ដែលអ្នកសរសេរគាត់បានយកមកបំភ្លឺក៏ដូចជាបង្ហាញឲ្យយើងអាចយកទៅអនុវត្តចំពោះជីវិតប្រចាំថ្ងៃរបស់យើងបានដែលចំណងជើងរបស់មេរៀននេះគឺ15រឿងត្រូវធ្វើមុនអាយុ30ឆ្នាំតើនៅមានអ្វីខ្លះចាំខ្ញុំនឹងមកសរុបឲ្យបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាដូចតទៅ ទីមួយនោះគឺរូបប័ត្រពិសោធន៍ការធ្វើការងារផ្សេងៗក្រៅអំពីការងារគោលដែលអាចធ្វើឲ្យយើងមានចំនួនជាប់ខ្លួនច្រើនជាង1ហើយថែមទាំងមានឱកាសបន្តថែមប្រាក់ចំណូលថែមទៀតផងកាលណាយើងមានចំនួនក៏ដូចជាជំនាញច្រើនជាង1ពីរឬ3ចំនួនយើងប្រកាសជិមិនចាំបាច់ពឹងផ្អែកទៅលើចំនួនណាមួយទាំងស្រុងនោះទេបើមិនជាចំនួនមួយ គឺមិនអាចរកប្រាក់ចំនួនអតីតវាបានយើងក៏អាចនឹងមានជំនាញមួយទៀតដើម្បីអាចរកប្រាក់ចំណូលបានដែរអញ្ចឹងហើយយើងមិនចាំអាចពឹងផ្អែកទាំងស្រុងទៅលើជំនាញណាមួយនោះទេហើយកាលណាដែលយើងចេះច្រើនមានជំនាញច្រើនយល់ដឹងច្រើនប្រាក់ចំណូលរបស់យើងក៏អាចកើនឡើងទៅតាមនឹងផងដែរអ ን ទីពីរនោះគឺជ្រើសរើសកន្លែងធ្វើការដែលអាចធ្វើឲ្យយើងរីកចម្រើននិងអភិវឌ្ឍមុខទៀតបានមួយទៀតវាត្រូវតែជាកងារដែលសមរម្យជាមួយនឹងយើងផងដែរ យើងត្រូវជ្រើសរើសការងារដែលមានការប្រកួតប្រជែងចំពោះសមត្ថភាពប្រស uca ណាដែលយើងធ្វើកិច្ចការងារណាមួយដែលវាគួរឲ្យធុញទ្រាន់ការងារដែលដដែលៗອາດអាចមានឱកាសបានប្រកួតប្រជែងសមត្ថភាពបើក៏ណាយើងនឹងមិនមានកម្លាំងជំរុញក៏ដូចជាចង់ធ្វើវាបន្តទៀតនោះទេព្រោះអីវាគួរឲ្យធុញទ្រាន់ប៉ុន្តែបើសិនជាយើងធ្វើនៅកិច្ចការងារណាដែលវាមានការប្រកួតប្រជែងសមត្ថភាពអាចធ្វើឲ្យយើង អភិវឌ្ឍក៏ដូចជាអាប់ស្គីលផាយយើងឲ្យរីចចម្រើនតបានយើងប្រកាសចង់ធ្វើវានឹងហ្នឹងហើយហើយមួយទៀតការងារដែលវាល្អបំផុតគឺជាការងារដែលយើងឆ្ល lãi ចោះចិត្តបំផុតអានេះក៏ជាឃ្លៀរណាស់ស្ទីបចោមបាន៥ដែរថាការងារយើងត្រូវតែធ្វើការងារដែលយើងឆ្ល lãi នោះវានឹងអាចទទួលបាននូវភាពជោគជ័យដែលយើងត្រូវការជាក់ជាមិនខានទី3នោះគឺច្រូតកាត់ក៏ដូចជាសិក្សាស្វែងយល់ រៀនសូត្រអំពីមនុស្សដែលមានបទពិសោធន៍ច្រើនជាងខ្លួនអឺមនុស្សជាច្រើនភាកច្រើនគឺចុចចិត្តខ្មាសអៀននៅក្នុងការសង្ស័យនៅក្នុងការស៊ូណោមអំពីបទពិសោធន៍របស់មនុស្សណាម៉ិញដោយមានការខ្មាសអៀនមិនចង់បញ្ចេញនៅការស៊ូណោមក៏ដូចជារៀនសូត្រអំពីមនុស្សដែលមានបទពិសោធន៍ច្រើនជាងខ្លួនប៉ុន្តែតាមពិតទៅការសង្ស័យក៏ដូចជា រៀនសោតអំពីបទពិសោធន៍របស់អ្នកតន្ត្រីវាជារឿងដែលល្អមែនតើវានឹងអាចធ្វើឲ្យយើងទទួលដឹងនៅអឺបទពិសោធន៍ជីវិតមកជាច្រើនអឺច្រើនទឹះទីតែទាំងមិត្តភក្តិរួមកាងាបទពិសោធន៍អំពីអឺមិត្តភក្តិខាងក្រៅកាងាឬមួយក៏អ្នកដែលយើងមិនគិតថានឹងនឹងចង់ទទួលបានបទពិសោធន៍ពីគេគឺវាច្រើនកាលណាដែលយើងមានសង្ស័យ ហ៊ានសួរនួមហ៊ានស្ដាប់យើងនៅទទួលបានចំណេះដឹងជាច្រើនមែនតើហ៊ានសង្ស័យហ៊ានសួរនួមអំពីអ្នកណាដែលមានប័ណ្ណពិសោធន៍ច្រើនជាងយើងពីព្រោះថាយើងនៅទៅមិនចាំបាច់ចំណាយពេលវេលាទៅលើការធ្វើខ្លួនឯងខខហើយជិះចាប់ពួកឯងនោះទេព្រោះអីយើងទទួលបានប័ណ្ណពិសោធន៍អំពីមនុស្សទាំងនោះរួចស្រេចទៅហើយទី4បណ្ដាក់តុនលើការសិក្សារៀនសូត្រដោយជួយការចូលរួមសិក្ខាសាលា ការសិភើល្អល្អដែលតេតតងនឹងកិច្ចការងារប្រចាំថ្ងៃឬក៏ជាការស្ដាប់ផតខាសអីជាដើមតែបើតើយើងអាចរៀនសូត្របានសឹងតែគ្រប់ពេលវេលាទីកន្លែងទៅហើយប៉ុន្តែដោយសារតែមនុស្សជាច្រើនមានអាជីវកម្មនៅក្នុងការរៀនសូត្រនឹងតិចតួចប៉ុណ្ណោះអញ្ចឹងអាចធ្វើឲ្យការរៀនសូត្រនឹងมันបានល្អប៉ុន្តែការដែលយើងមិនដាក់តົນលើការរៀនសូត្រដោយជាការ ចូលរួមសិក្ខាសាលាការដើរហាងសិភៅបណ្ណាកាដើម្បីរួមមើលសិភៅណាដែលយើងគិតថាល្អចង់អានស្វ័យរោគចំណេះដឹងឯហ្នឹងគឺមនុស្សដែលចង់អភិវឌ្ឍខ្លួនគឺមានតិចមែនតើប៉ុន្តែកាលណាដែលយើងបានអភិវឌ្ឍខ្លួនក៏ដូចជារៀនសូត្រវានឹងធ្វើឲ្យយើងមាននៅសេរីភាពអំពីចំណេះដឹងកាលណាយើងបានរៀនសូត្រអានស្ដាប់តកតងជាមួយនឹងវិធីសាស្ត្រ ក្នុងការអនុវត្តជីវិតក៏ដូចជាមេរៀនជីវិតអីជាដើមហ្នឹងវានឹងធ្វើឲ្យយើងមានចំណេះដឹងនៅក្នុងការប្រើប្រាស់ជីវិតដ៏វិលมันធ្វើឲ្យយើងផ្លាត់ខុសអីច្រើននោះទេមានពីមួយគ្នាគេពោលថាការបណ្ដាក់ទុនឬការរៀនសូត្រគឺជាការបណ្ដាក់ទុនដល់ឆ្លៀសໄວបំផុតប្រកបណាការរៀនសូត្រគឺយើងបណ្ដាក់ទុនទៅលើវាហើយគឺវានឹងជាប់ខ្លួនរបស់យើងទៅមួយជីវិតអញ្ចឹងហើយ វានៅតែវិជាវិធីសាស្ត្រដែលល្អបំផុតនៅក្នុងការធ្វើឲ្យខ្លួនយើងមាននៅសេរីភាពចំណេះដឹងគឺការរៀនសូត្រនេះឯងអញ្ចឹងមកដល់ទី5ទី5គឺត្រូវ work smart ធ្វើការឆ្លាតវៃមិនមែន work hard ប្រឹងធ្វើការការធ្វើការងារធ្ងន់រហូតដល់ធ្វើឲ្យបាក់ពលដល់ពេលវេលាសុខស្រួលរីករាយរបស់ជីវិតថយចុះវាអាចមិនមែនជាចម្លើយដែលត្រឹមត្រូវនោះទេ ការຈັດការគ្រប់យ៉ាងដើម្បីឲ្យវាស្របគ្នានៅក្នុងការគ្រប់គ្រងប้านនោះវានឹងជួយធ្វើឲ្យជីវិតរបស់យើងមានសេចក្តីសុខហើយយើងត្រូវយល់អំពីការប្រើប្រាស់ជីវិតពេលខ្លះការធ្វើការងារធุนតែម្យ៉ាងអាចមិនមែនជាជម្រើសដែលយើងអាចទទួលបាននោះទេយើងអាចនឹងធ្វើការងារតិចប៉ុន្តែទទួលបានលទ្ធផលច្រើនធ្វើការងារស្រាលប៉ុន្តែទទួលបាននៅផលិតភាព កិច្ចការងារនឹងល្អវាក៏នៅលើសមត្ថភាពរបស់យើងដែរអញ្ចឹងហើយយើងត្រូវគិតថាតើយើងគួរធ្វើការងារឲ្យបានល្អនឹងដោយកម្រិតនៃការប្រើកម្លាំងឬក៏សតិបញ្ញារបស់យើងដែលនឹងจัดការទៅបានគឺការចាត់លំដាប់ភាពសំខាន់ចំពោះកិច្ចការងារនឹងពេលវេលាជីវិតកាលណាដែលយើងមានលំដាប់ភាពសំខាន់ចំពោះកិច្ចការងារនឹងជីវិត វានឹងអាចធ្វើយើងរៀបចំពេលវេលាថាពេលនេះគួរធ្វើកិច្ចការងារអ្វីបន្ទាប់មកទៀតយើងគួរធ្វើកិច្ចការងារអ្វីបន្ទាប់មកទៀតយើងគួរធ្វើនៅកិច្ចការងារអ្វីគឺយើងអាចបែងចែកវាបានតាមពេលវេលាដែលយើងកំណត់អញ្ចឹងហើយយើងត្រូវចាត់ลําดับភាពសំខាន់ចំពោះកិច្ចការងារនឹងជីវិតរបស់យើងឲ្យវាអាចចម្រាញ់ក៏ដូចជាចូលជាមួយនឹងគ្នាទៅបានយ៉ាងមានប្រសិទ្ធភាពផងដែរ អឹមទី6ព្រាលុយដើម្បីបានជាបត់ពិសោធន៍ជីវិតមិនមែនដើម្បីខ្ជាខ្ជាអឺត្រង់នេះលុយកាក់គឺជារឿងមួយដែលមនុស្សយើងគ្រប់គ្នាតទៅហើយដែលតាមសាវេសាវាចောင်းបានចំពោះជីវិតព្រោះជីវិតដែលមានលុយវាល្អភាសាជាងជីវិតដែលមិនមានលុយអញ្ចឹងហើយយើងក៏ត្រូវតែមានការខំប្រឹងស្វែងរកប្រាក់ មិនថាណែណាក៏ឲ្យសុតតចង់បានប្រាក់ចង់បានការទទួលស្គាល់ពីសង្គមមិនតែយើងត្រូវប្រាស្រ័យលុយឲ្យបានល្អផងដែរត្រូវប្រាស្រ័យវាឲ្យខ្លាយជាបត់ពិសោធជីវិតរបស់យើងនៅក្នុងការមានលុយមានជីវិតដែលល្អប្រសើរមានការគោរពស្រឡាញ់ពីសង្គមគឺមិនមែនជាការចាយលុយខ្ជិះខ្ជាយចាយលុយហឺហាទៅលើរឿងណាដែលមិនបានជាប្រយោជន៍ទេជាងនេះយើងត្រូវចាយលុយ ហើយវាខ្លាយជាបទពិសោធន៍របស់យើងមិនមែនជាការខ្ជិះខ្ជែងទៅលើរឿងណាដែលវាបំផ្លាញលុយការបស់យើងនោះទេទី8ចាប់ផ្ដើមសន្សំលុយទុកដាក់សម្រាប់ពេលចូលនិវត្តន៍ការសន្សំលុយនេះទៀតសោតអ្នកអាចចាប់ផ្ដើមសន្សំពីដំបូងគឺអាចនឹង20%នៃប្រាក់ខែរបស់អ្នកសិនបន្ទាប់ពីសន្សំបានលុយមួយចំនួនហើយអ្នកអាចសិក្សាស្វែងយល់អំពីការមិនដាក់តុន ណាស់ដែលមានសមត្ថភាពណាสมទៅមានសวัสดิភាពដែរអាចឲ្យផលតបស្នងត្រឡប់មកវិញយ៉ាងសមរម្យមួយបន្ទាប់ពីបានផលត្រឡប់មកឲ្យ complexe បែងចែកផលដែលបានពីការបੰដាតុននឹងមួយចំនួនຕົកនិងមួយចំនួនទៀតដើម្បីអាចຕົកដាក់ជាលុយសុទ្ធក្នុងករណីចាំបាច់ដែលយើងត្រូវប្រាស្រ័យចំពោះជីវិតប្រចាំថ្ងៃផងដែរមានពាក្យមួយឃ្លារបស់លោក Warren Buffett បាននិយាយថាគុំຕົកសន្សំបន្ទាប់ពីការចំណាយ ប៉ុន្តែត្រូវដកសំសុំទុកមុនពេលចំណាយលឺអអ្វីផ្សេងផ្សេងទី8ជ្រើសរើសប្រើពេលវេលារបស់ខ្លួនឯងឲ្យកាន់តែឆ្លាតវៃដូចជាបើសិនជាតាមធម្មតាអ្នកជួយចិត្តដើរលេងផឹកស៊ីជាមួយនឹងហ្នឹងមិត្តភក្តិដែរយប់រอយប់អីហ្នឹងអ្នកអាចនឹងត្រូវគិតពិចារណា lang វិញអំពីរឿងទាំងអស់ហ្នឹងអាចនឹងផ្លាស់ប្ដូរទៅជាការដើរលេងដែរប៉ុន្តែយូរៗម្ដង ពីសัปดาห์ម្ដងឬមួយខែម្ដងវិញពីព្រោះថាអឺការចំណាយពេលវេលារង់យុបទៅលើការសុភាយហឺហាវានឹងសុភាយបានតែក្នុងពេលគណៈនឹងតែប៉ុណ្ណោះប៉ុន្តែឲ្យលັດផលរយៈពេលវែងវានឹងធ្វើឲ្យយើងស្ដាយក្រោយចំពោះពេលវេលាយើងបានចំណាយទៅលើការអឹមផាក់ស៊ីសុភាយហឺហានឹងសម្រាប់មិនបានគ្រប់គ្រាន់បញ្ហាសុខភាពរបស់យើងឲ្យចេះដើមនឹងវាក៏នឹងតាមមកផងដែរអញ្ចឹងហើយយើងត្រូវ មានការកំណត់ពេលវេលាថាពេលវេលាណាគួរស្បាយរីឯងនិងពេលវេលាណាគួរខំប្រឹងធ្វើការធ្វើងារដើម្បីឲ្យមានផលិតភាពកាន់តែល្អប្រសើរទី9ជ្រើសរើសមនុស្សដែលយើងស្រឡាញ់ឲ្យបានល្អនិងមើលឲ្យបានគ្រប់ជ្រុងជ្រោយបើមិនជាអ្នកមានមនុស្សជាទីស្រឡាញ់ត្រង់នេះខ្ញុំចង់សុំដៅដល់សង្សាឬប្រពន្ធ ដែលអត់យកចិត្តគ្នេះនឹងមានបញ្ហាជាមួយគ្នាញឹកញាប់រឿងទាំងអស់នេះអាចនឹងធ្វើឲ្យជីវិតរបស់យើងហត់នឿយយើងមិនកថាបានដែរការសម្រេចចិត្តជ្រើសរើសនៅដៃគូជីវិតប្រពន្ធឬក៏ប្តីវាជារឿងដែលមនុស្សម្នាក់ម្នាក់នឹងនឹងត្រូវការក៏ដូចជានឹងមាននៅថ្ងៃអនាគតណាមួយប៉ុន្តែការជ្រើសរើសដៃគូជីវិតដែលត្រឹមត្រូវវាពិបាករហូតមែនតើ ព្រោះតែអាស្រ័យនៅលើការស្វែងយល់ចិត្តគ្នាទៅវិញទៅមកឲ្យបានល្អជាមុនសិនពីព្រោះថាកាលណាដែលយើងរៀបការខុសឬក៏មានស្วามីភរិយាខុសវាអាចនឹងប៉ះពាល់ដល់អនាគតរបស់យើងបានយ៉ាងច្រើននិងធ្វើឲ្យវិនិច្ឆ័យក៏ថាបានដែរអញ្ចឹងហើយចូលសម្រាប់ចិត្តចំពោះការមានតំណាក់តំណងពីពីពីប ндай ប្រពន្ធនឹងឲ្យបានល្អចំពោះការសម្រាប់ចិត្តទាំងអស់ហ្នឹង ទី10រើសដំណាក់តំណងជាមួយមិទ្ធភៈប្រើពេលវេលាជាមួយនឹងមនុស្សដែលសំខាន់ជាមួយនឹងយើងប៉ັດប្រកាត់ជីវៀងមនុស្សដែលចូលចិត្តគ្រប់ក្រងអ្នកតន្ត្រីចូលចិត្តតេទៀងចំណាប់អារម្មណ៍ពីអ្នកតន្ត្រីនិងចូលចិត្តប្រើអ្នកតន្ត្រីដើម្បីអាចសម្ដែងនៅកោដៅរបស់ខ្លួនមិទ្ធភៈគឺជាបប្រតិបត្តិក៏ដូចជាដំណាក់តំណងមួយដែលសំខាន់មែនតើចំពោះ មនុស្សយើងគ្រប់គ្នាមត់ភ័ក្រមត់ភ័ស្រីអញ្ចឹងយើងជាមនុស្សម្នាក់នៅក្នុងសង្គមការដែលយើងចង់ទទួលបានការទទួលស្គាល់អំពីអ្នកនតីមត់ភ័ក្រចាស់តុំអពុកម្ដាយហ្នឹងវាជារឿងធម្មតាស្រាប់ទៅហើយដែលយើងចង់បានការទទួលស្គាល់ប៉ុន្តែការណាដែលយើងមិនមានការជ្រើសរើសក៏ដូចជាវិនិច្ឆ័យមើលចំពោះតំណែងតំណងដែលយើងមាន ជាមួយនឹងគ្នាវាអាចធ្វើឲ្យយើងឈានដល់ការតំណាក់តំណងជាមួយនឹងមនុស្សដែលខុសជាមួយនឹងមនុស្សដែលអវិជ្ជមានដែលអាចនាំយើងធ្លាក់ទៅកាន់ជ្រោះរំដៅដែលធ្វើឲ្យជីវិតរបស់យើងអាប់អួរកថាបានដែរអញ្ចឹងហើយយើងត្រូវមានការជ្រើសរើសក៏ដូចជាពិនិត្យមើលអំពីតំណាក់តំណងដែលយើងមានចំពោះគ្នានឹងគ្នាហ្នឹងតើវាជាតំណាក់តំណងមួយដែលធ្វើឲ្យយើងមានការអភិវឌ្ឍចិត្តគំនិតរីកចម្រើនទៅថ្ងៃខាងមុខដែរឬទេ បើសិនជាអត់ទេចូលកាត់ចោលភ្លៀងៗទៅបើមិនចង់ឲ្យយើងនឹងខួយអនាគតអឺមខ្ញុំមានរឿងមួយហើយនេះមិនមែនជារឿងនេះប៉ុន្តែជាសំណួរដែលខ្ញុំចង់សួរទៅកាន់អ្នកទាំងអស់គ្នាបើនៅក្នុងខែនេះអ្នកមានលុយចំនួន100,000រៀលត្រូវចាយឲ្យដល់ចុងខែបន្ទាប់ពីអ្នកបើប្រាក់ខែតើអ្នកនឹងចាយវាយ៉ាងម៉េចប្រកបណាអ្នកទាំងអស់គ្នានឹងចាយលុយ100,000រៀលនឹងយ៉ាងមានភាព បាត់ត្បៀតក៏ដូចជាសំសុំសំចាប់មែនតែនដើម្បីធ្វើយ៉ាងណាអាចចាយលុយ100000នឹងឲ្យដល់ចុងខែបានដូច្នេះពេលវេលារបស់អ្នកមានកំណត់ដូចលុយនឹងអញ្ចឹងហេតុអីបានជាអ្នកមិនជ្រើសរើសរាប់អានមនុស្សណាដែលអឺជួញជ្រុំច្រែងក៏ដូចជាធ្វើឲ្យជីវិតរបស់យើងមានផលិតភាពលុយរបស់យើងមានកំណត់ពេលវេលារបស់យើងក៏មានកំណត់ដែរអញ្ចឹងហើយជួញជ្រើសរើសរាប់អានក៏ដូចជា មានតំណែងតំណងជាមួយនឹងមនុស្សដែលຖືជីវិតយើងរីកចម្រើនជាជាងរាប់អានជាមួយនឹងមនុស្សដែលធ្វើជីវិតយើងអឺខ្លាចទៅជាជីវិតដែលមិនល្អនៅក្នុងសង្គមទី11កុំភ្លេចការហាត់ប្រាននិងមើលថែសុខភាពរបស់ខ្លួនឯងចាប់ពីថ្ងៃនេះតទៅចូលកុំពន្យាពេលតទៅទៀតអីយើងនឹងស្រាប់ឲ្យថាការហាត់ប្រាននេះជាបញ្ហាដែល មនុស្សគ្រប់គ្នាបានដឹងក៏ដូចជាយល់អំពីអឺលទ្ធផលល្អនៃការហាត់ប្រាណប៉ុន្តែមានមនុស្សតិចមែនតើដែលបានអនុវត្តក៏ដូចជាធ្វើវាយ៉ាងជាប្រចាំអឺខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តហាត់ប្រាណមែនតើអាចថាមិនបានចូលចិត្តអីដល់ថ្នាក់ហ្នឹងទេប៉ុន្តែខ្ញុំនឹងហាត់ប្រាណរយៈពេលមួយសប្តាហ៍5ទៅ6ថ្ងៃជាប្រចាំហើយអាចបានហាត់យូរទេអាច 20ទៅ30នាទីប៉ុន្តែខ្ញុំមានអារម្មណ៍ថាកាលណាដែលបានហាត់ប្រានវានឹងធ្វើឲ្យខួរក្បាលរបស់យើងនឹងស្រឡះគិតអីបានលឿនហើយមួយទៀតវានឹងធ្វើឲ្យយើងនឹងមានអារម្មណ៍ស្រស់ស្រាយផងដែរគេងលក់ស្រួលអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមានការយកចិត្តទុកដាក់ក៏ដូចជាហាត់ប្រានចាប់ពីថ្ងៃនេះតទៅដើម្បីឲ្យសុខភាពនឹងបានទទួលបាននៅសុខភាពដែលល្អទៅថ្ងៃអនាគតផងដែរអឹមទី12 រៀនសោតក្នុងការដោះលែងជីវិតមនុស្សយើងមិនអាចគ្រប់គ្រងអវ័យអវ័យគ្រប់យ៉ាងបាននោះទេអញ្ចឹងយើងត្រូវតែរៀនដោះលែងឲ្យវាហួសទៅខ្លះប៉ុណ្ណោះរឿងខ្លះយើងត្រូវបានជាប់ចម្ពាក់នៅក្នុងអតីតកាលដែលវាហួសទៅហើយមិនដែលយើងអាចដោះលែងវាសោះយើងនៅកឹតហានិទ្ធអលោចអាឡៃចំពោះអតីតកាលដល់សែនឈឺចាប់ អើគិតថាហេតុអីរឿងត្រូវធ្លាក់មកលើខ្លួនយើងគិតថាបញ្ហាលំបាកលំបាកមិនគួរណាកើតឡើងចំពោះយើងរហូតសោះអីជាដើមតែពិតទៅរឿងទាំងអស់ហ្នឹងវាអាស្រ័យតែលើចិត្តគុណិតរបស់យើងថាតើយើងរៀនទទួលស្គាល់ការប៉ិតនិងដោះលែងវាបានល្អកម្រិតណាកាលណាដែលយើងចូលអំពីពិភពលោកនេះកាន់តែច្បាស់យើងនឹងដឹងថាមនុស្សយើងគ្មានអ្វីប្រកបប្រជាទេ ចឹងឯងការដោះលែងវាជារឿងដែលសំខាន់ចំពោះមនុស្សគ្រប់គ្នាដែលត្រូវមានការដោះលែងគឺជារឿងដ៏ល្អវានឹងធ្វើឲ្យជីវិតរបស់យើងស្រាលជាងធម្មតាទៀតផងរៀនដោះលែងរៀនទទួលស្គាល់យល់អំពីថាពិភពលោកគឺអត់ប្រកបអត់ប្រកបប្រជាយ៉ាងឯងទី13សាកល្បងធ្វើរឿងថ្មីថ្មីដែលជាការប្រគល់ប្រជែងជាមួយនឹងខ្លួនឯងឬក៏ជារឿងដែលធ្លាប់ចង់ធ្វើ តើខ្លាចឬមួយទៀតដើរនឹងធ្វើនឹងត្រូវតែជារឿងដែរມັນមានគ្រោះថ្នាក់ផងដែរដោយជាការសាក់លបងដើរលេងប្រៃភ្នំតែម្នាក់ឯងអីហ្នឹងគឺពេលខ្លះយើងមានការភ័យខ្លាចជាមួយនឹងការសាក់លបងរឿងថ្មីថ្មីការដែលមិនហ៊ានចាក់ចេញពី comfort zone ភាពសនុកស្រួលរបស់យើងអញ្ចឹងវាអាចធ្វើឲ្យយើងជាប់កាំងនៅមួយកន្លែងបានដែរអញ្ចឹងឲ្យយើងហ៊ានសាក់លបងធ្វើទៅនឹងរឿងណាដែលយើង ມັນធ្លាប់ហ៊ានធ្វើឬមួយក៏ខ្លាចអឺចំពោះរឿងអ្វីមួយហ្នឹងយើងត្រូវតែហ៊ានសាកល្បងវាទោះបីជាມັນតိတ်មិនទួយក៏ដោយឲ្យតែយើងអាចប្រគល់បញ្ចែងជាមួយនឹងខ្លួនឯងបានយើងនឹងមានភាពក្លាហានជាជាមិនខានអឺមនុស្សក្លាហានមិនមែនជាមនុស្សដែលមិនចេះខ្លាចនោះទេប៉ុន្តែគឺជាមនុស្សដែលហ៊ានតតាំងជាមួយនឹងការភ័យខ្លាចទី14រៀបចំផែនការជីវិតមើលថាតើនៅថ្ងៃអនាគត ជួរបាក់លូនឯងនៅក្នុងចំណុចណាហើយយើងនឹងទៅឲ្យដល់ត្រង់ចំណុចនោះបានដោយរបៀបណាអឹមត្រង់កន្លែងនេះរឿងចម្ងងចម្ងងគឺការមានកោដៅច្បាស់លាស់កាលណាដែលយើងមានកោដៅក៏ដូចជាចំណុចដែលយើងចង់ទៅឲ្យដល់ប្រកបណាយើងនឹងអាចទៅដល់មានកម្លាំងជំរុញក៏ដូចជាចាត់កំណត់ច្បាស់លាស់ថាយើងនឹងទៅដល់ចំណុចនោះបានដោយវិធីណា អឺបើយើងមិនបានមានកោដៅក៏ដូចជាចំណុចនៃការបដោតឬកម្លាំងជំរុញដើម្បីទៅដល់ទីតាំងដែលយើងកំណត់នោះទេវាប្រៀបបានទៅនឹងចុងស្រល់អញ្ចឹងឬមួយក៏កណូតកប៉ាល់អញ្ចឹងកាលណាដែលវានៅក្នុងអឺสมมติឲ្យអត់មានចង្កូតកំណត់ទិសដៅច្បាស់លាស់បើក៏ណា កោណូតកម្ពាល់នៃនឹងវានឹងរ៉េតតាមខ្យល់ហើយចងស្រលដូចគ្នាកាលណាដែលវាគឺវារ៉េដូចចងស្រលជាងរេលេខរេកើតអញ្ចឹងវាអាចធ្វើឲ្យយើងនឹងទទួលផលដាក់របស់យើងបានទេពីព្រោះថាយើងមិនច្បាស់លាស់ជាមួយនឹងចំណុចដែលយើងត្រូវទៅនឹងអញ្ចឹងឯងការកំណត់កោដដៃច្បាស់លាស់ចំពោះជីវិតថាយើងត្រូវទទួលបានជោគជ័យកម្រិតណាការកំណត់ដែលយើងទៅដល់នឹងនៅពេលវេលាណា តត្រដលラインកូដារបស់យើងនឹងយើងមានជីវិតបែបណានៅអាយុបណ្ណាមានជីវិតក្រុមគ្រួសាររបស់នៅនឹងបែបណាគឺត្រូវកំណត់ឲ្យអស់តែម្ដងបរិបត្តិសង្គមបែបណាគ្រួសាររបស់យើងនឹងបែបណាមានគោលប៉ុណ្ណាអ្នកកាលណាដែលយើងអាចកំណត់ផលិតភាពក៏ដូចជាអ្វីដែលយើងចង់បានទាំងអស់នេះចេញមកអស់ដោយការសរសេរវានឹងធ្វើឲ្យយើងនឹងមានកម្លាំងជំរុញក៏ដូចជា មានជិតពុះគ្រប់គ្រងនៅក្នុងការសម្រេចបាននៅអ្វីដែលយើងបានសរសេរចេញមកហ្នឹងវានឹងធ្វើឲ្យយើងចង់ធ្វើចង់សម្រេចនិងចង់ទទួលបាននៅអ្វីដែលយើងបានគិតហ្នឹងអញ្ចឹងហើយចូលចាប់ដើមរៀបចំគោលដៅជីវិតឲ្យច្បាស់លាស់និងកំណត់ថាតើ5ឆ្នាំ10ឆ្នាំទៅ30ឆ្នាំទៀតហ្នឹងយើងទៅដល់គោលដៅដោយសម្រេចបាននៅលទ្ធផលកម្រិតណាទី15រៀនធ្វើជាអ្នកឲ្យចរើនជាងទៅទូល ពីព្រោះការឲ្យនេះវានឹងជួយបំពេញនូវសេចក្តីសុខនៅខាងអារម្មណ៍របស់យើងបានច្រើនជាងការទទួលទៅទៀតការឲ្យគឺវាស្មើនឹងការលះបង់នៅចិត្តដែលយើងគណនកថាបានដែរពីព្រោះថាមនុស្សយើងមានចិត្តគណនចិត្តគរិះហ្នឹងគឺនៅក្នុងខ្លួនមានគ្រប់គ្នាអញ្ចឹងហើយយើងអាចគិតថាជីវិតយើងគឺត្រូវតែជា ជីវិតនៃការតទួលតាមយ៉ាងប៉ុន្តែតាមពិតទៅការឲ្យវានិងជួយធ្វើឲ្យជីវិតយើងនឹងមានផលិតភាពល្អជាងការតទួលទៀតពីព្រោះពេលដែលយើងបានឲ្យគឺស្មើនឹងយើងបានឲ្យទៅកាន់ខ្លួនឯងដែរគឺឲ្យកម្លាំងចិត្តមកកាន់ខ្លួនឯងឲ្យនៅអារម្មណ៍ល្អៗមកកាន់ខ្លួនឯងអញ្ចឹងហើយចូលឲ្យឲ្យបានច្រើនជាងការតទួលពីព្រោះការឲ្យនេះហើយវានឹងធ្វើឲ្យយើងមានអារម្មណ៍ល្អនិងសេចក្តីសុខ អឺハイ peny បានមកដល់ចុងបញ្ចប់នៃវីដេអូមួយនេះហើយផងដែរហើយខ្ញុំសូមអធិស្ឋានផងដែរចំពោះសលេងព្រោះអីសំលេងខ្ញុំរៀងមានការខកប្រកដីដោយសារតមយៈហ្នឹងអឺយើងដឹងស្រាប់ហើយខែប្រសាហើយទឹកភ្លៀងនៅឆ្នាំនេះដូចជាខ្លាំងខ្ញុំប៉ះតើតែទាញទួចប៉ុន្តែវាធ្វើឲ្យផ្ដាសាយអឺខ្លាំងមែនតើហើយអឺ បានលៀបឆ្នាំលៀបអីហើយក៏ជិតជាដែរប៉ុន្តែបញ្ហាសំលេងនៅមានបញ្ហាខុសប្រកបដីតិចតូចអញ្ចឹងខ្ញុំសូមអស្ចារ្យចំពោះបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាហើយនេះខ្ញុំបានសរុបនៅអធិបតត្រង់ចំណុចដែលសំខាន់សំខាន់ហើយបើសិនជាបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាចង់សិក្សារៀនសូត្រហើយបានកាន់តែស្ í ជ្រៅនិងបានកាន់តែល្អលំអិតខ្លាំងជាងមុននោះគឺខ្ញុំសូមណែនាំក៏ដូចជា ឲ្យបងប្អូនដែលស្ដាប់មកគ្នានឹងរៀនសូត្រដោយការអានសិភើពីប្រការអាននឹងជួយធ្វើឲ្យបងប្អូនដែលស្ដាប់ទាំងអស់គ្នាទទួលបាននូវចំណេះដឹងកាន់តែជ្រៅជ្រះច្រើនជាងមុនផងដែរអញ្ចឹងហើយខ្ញុំសូមអរគុណមែនតើជួបជាមួយនឹងខ្ញុំបាទ Live on Wing Podcast នៅអាវីដេអូក្រោយក្រោយទៀតបាទសូមអរគុណ